3 ទៀត 4 ទៀត 5 ចំពោះអ្នកដែលមានបញ្ហាឈឺចាក់ឈឺងុំនៅម្ដុំចង្កេះឬក៏ម្ដុំតាគៀកដែលនៅម្ដុំនេះនៅម្ដុំហ្នឹងនៅពេលដែលយើងឈរយូរនៅពេលដែលយើងអង្គុយច្រើនគឺមានឈឺងុំគឺពិបាកទ្រាំមែនទេដែលយើងចាប់ថាវាជាការឈឺចង្កេះមួយបាទវាជាការឈឺចង្កេះមួយហើយមិនដឹងមូលហេតុនៅពេលដែលធ្វើសរសៃធ្វើអីចឹងទៅក៏មិនសូវជាបានផលប្រហែលដែរបាទថ្ងៃនេះខ្ញុំមានលំហាត់ប្រាណដើម្បីដោះស្រាយមួយចំនួនដើម្បីឲ្យអ្នកទាំងអស់គ្នាអនុវត្តនៅផ្ទះដើម្បីជួយកាត់បន្ថយនៃការឈឺចុកចាប់នៃរាងកាយរបស់អ្នកទាំងអស់គ្នាលំហាត់ប្រាណទី1គឺយើងធ្វើជាមួយទៅនឹង machine Romancia និងលំហាត់ប្រាណទី2យើងធ្វើជាមួយទៅនឹង yoga box នេះនិងលំហាត់ប្រាណទី3គឺយើងធ្វើជាមួយទៅនឹងកស៊ូចំពោះអ្នកទាំងអស់គ្នាដែលមានឧបករណ៍ប៉ុណ្នេះនៅផ្ទះគឺអាចធ្វើលំហាត់ប្រាណនឹងបានហើយឥឡូវនេះចូលដល់លំហាត់ប្រាណទី1ខ្ញុំនាំអ្នកទាំងអស់គ្នាមកធ្វើលំហាត់ប្រាណនេះមួយនេះលំហាត់ប្រាណទី1នេះគឺយើងបាទដាក់ជើងមួយប៉ុណ្នេះដាក់ជើងមួយប៉ុណ្ណឹងជើងនេះយើងទម្លាក់មកក្រោយហើយយើងអន់ចុះយើងក្រោកឡើងតិចបានហើយប៉ុណ្ណឹងក្រោកឡើងចង្កេះនេះកុំឲ្យអែនខ្លាំងពេកចង្កេះហ្នឹងគឺស្មើល្មមបាទ2ទៀតមក3ទៀតមកបាទធ្វើប៉ុណ្ណឹងសិនហើយចាប់ផ្ដើមធ្វើមកខាងទៀតបាទខ្ញុំឲ្យអ្នកនរគ្នាមើលធ្វើមកខាងទៀតដាក់ដូចគ្នាជើងមួយខ្ទាស់ជើងមួយនៅខាងលើបាទទម្លាក់ចោតិចតិចបាទទម្លាក់ចោតិចទៀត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 ទម្លាក់ចោបាទខ្ញុំធ្វើរឿងលឿនបន្តិចចំពោះអ្នកទាំងអស់គ្នាគឺធ្វើយឺតឥឡូវនេះយើងចូលទៅដល់លំហាត់នេះមួយសិនបន្តនេះមួយទៀតបន្ត yoga box នេះយើងដាក់ប៉ុណ្ណឹងយើងធ្វើប៉ុណ្ណេះសិនយើងដាក់ប៉ុណ្ណឹងហើយយើងឈរលើវាប៉ុណ្ណេះយើងទម្លាក់ជើងចុះហើយលើកឡើងទម្លាក់ចុះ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 លើកឡើងធ្វើមកខាងទៀតធ្វើមកខាងទៀតធ្វើដូចខ្ញុំធ្វើនឹងមកប៉ុណ្នេះមកទម្លាក់ចុះលើកឡើងទម្លាក់តែជើងហើយតាគៀកចុះទេនេះទម្លាក់តែតាគៀកនេះចុះទេប៉ុណ្នេះហើយលើកតាគៀកឡើងទម្លាក់តាគៀកចុះប៉ុណ្នេះហើយលើកតាគៀកឡើងកុំឲ្យទម្លាក់មកអញ្ចឹងអត់ត្រូវទេទម្លាក់ប៉ុណ្ណឹងហើបតាគៀកឡើងម្ដងទៀតហើបតាគៀកឡើងអូខេចាំមើលខាងនេះចាំមើលខាងនេះមួយសាទៀតជើងនេះយើងទម្លាក់មកយើងដាក់ជើងនេះស្មើឥឡូវនេះយើងទម្លាក់ចុះហើបឡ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 ើងបាទហ្នឹងហើយចាំយើងចូលធ្វើលំហាត់នេះសាថ្មីបាទសាថ្មីមួយសាទៀតឥឡូវនេះខ្ញុំនាំអ្នកទាំងអស់គ្នាមកធ្វើមួយសាទៀតឥឡូវនេះយើងចាប់ផ្ដើមធ្វើពេញលេញមុនហ្នឹងគ្រាន់តែយើងចាប់ផ្ដើមធ្វើឲ្យវាមានចលនាតាគៀកនេះឲ្យវារលាស់សិនបាទវាធូរសិនបាទវាធូរសិនហើយយើងចាប់ផ្ដើមធ្វើលំហាត់ប្រាណពេញលេញឥឡូវហ្នឹងតែមើលខ្ញុំដាក់ជើងនេះកនេះមួយពឹបកជើងនេះមួយជើងនេះដាក់ពីខាងក្រោយបាទប៉ុណ្ណឹងមកហើយអន់ចុះបាទ1ដល់ទៀត2ទៀត3ទៀត4ទៀតមក5ទៀតមក6ធ្វើ6 3ជុំធ្វើ6 3ជុំទៅសម្រាប់បន្តិចសិនធ្វើ6 3ជុំទៅឥឡូវនេះយើងចាប់ផ្ដើមធ្វើខាងនេះមួយសាទៀតដូចគ្នា1ទៀត2ទៀតហ្នឹង3ទៀតហ្នឹង4ទៀតហ្នឹង5 6អូខេធ្វើប៉ុណ្ណឹងសិនខ្ញុំធ្វើឧទាហរណ៍ឲ្យអ្នកទាំងអស់គ្នាធ្វើមួយកុំឲ្យវីដេអូនឹងវាវែងឥឡូវនេះខ្ញុំចូលដល់លំហាត់ប្រាណបន្តមកទៀតគឺធ្វើនៅដដែលយើងដាក់ជើងមួយជើងតែមួយទេជើងនេះមួយនេះជើងនេះមួយទេហើយយើងទប់មកប៉ុណ្ណឹងមកបាទមកទប់1ទៀតណា2ទៀត3ទៀត4ទៀត5ទៀតមក6 6 3ជុំឥឡូវនេះយើងធ្វើពីខាងក្រោយភាសាទៀត
lia trắng chương ní lia trắng tục anh máu mùi pi đi dương ai tờ lệ trong một tí tiết của bạn tiết bấy tiết máu buôn pram ôm mùi ok khơi nhé nhà tụi ngọc kia ai vô bàn đấy chụp phù lùm hạt pram pi nắng pram mà syndrome mình xem đi rồi mình xem đi muối lùm hạt pram pi muối nó như pram pi và top máu và top một tiết dương ai bột dứt chương nhưng ở bột dứt sạch đông ní dương đặt phần năng sấn hai dương bột dứt trong máu dương cọ cho mùi rồi mình share rồi có công rào rồi có công rào còn tay chúng đã coi cho mùi mình syndrome mình share đi tới trong chơi chúng đã phần này hay không bột dứt gì mà tục sấn tục cho bài chia một thấy vị tí ai phơi tầm đâu được gặp đi đón tao bàn hay có mọi thứ cho nó đấy năng này hàng này mà xa tiếp nè giờ tí tích máu một phay vị tí tao bàn hay bàn ở đây dương chưa đã lùm hạt pran dương to lùm hạt pran dương to dương pra dương cả bọc đôi muốn dương bật thu mà xa thiệt dương phơi từ đá mùi tiền nào mùi tiền nào pi tiền nào bay tiền nào buôn tiền nào pram mùi tiết pel tiết bay tiền nào buôn tiết đọc thằng này mà đó mùi pi bay tiết buôn tiết pram tiết mùi tiết pel bay buôn đỏ ok xong rồi group lùm hạt pram này dưới chọc mùi tiết chỉ chọc lùm hạt pram mùi năng tiết dưới chặt đá thưa lùm hạt pram tỏ lùm hạt pram tỏ lùm hạt pram to ní dương pra cà sú phần nắng bạn hơi dương ngon miên ấy tàu phần này miên ấy tàu phần nắng dương bài một mà rộp trên chén bài một mà rộp trên chén hãy luôn dương ní cùng smile bị toàn đấy cho cái dương ní cùng end một bị dương riêng cao mình thích mình còn luôn chén đấy bạn riêng cao ở sạch đông pu nín bị smile hai dương lực mạo tục phần này mà tục phần nắng mui phần này mà pi thì nó bay cứ dân bắt đầu sầm khăn sạch đông pua phong sạch đông một đồng một tiết nó tiết mùi thì nó ok thì nó khiêm thui mới khiêm pram hay mà đo tiết cứ bay chung đúng hẳn bạn bay chung vùng mùi các bạn bay các bạn đọc các bạn đọc đi các bạn strike cái dương thua thế lấy đi to trăm phần thua ok mùi tiết pi tiết bay tìm nó buôn pram tiết mùi thua lên thế lấy đi dương cho lùm hạt pram mùi nó dương chọc tiền thấy đàn ông này ai thưa bay chúng nơi thế cho đau lùm hạt pram và to nhung của bạn mình rộp ai thì khó trong do romantian đi tiếp dương ảnh pram đã rồi mình sẽ đi dương miền một ngày trái sầm đạp ăn vót tốt phần năng đại trường phầnนี้tốt phần năng đại trường phần năng hái đại trường phần năng tục không tục sao nó hô với tục cháu nét ngọc kia đài mà ai phơi ban chú pram vị trí của bạn xong rồi pram vị trí đấy của bạn hô tục pram vị trí tiết bạn xong rồi tiết
បានសម្រាប់ហ្នឹងហើយអញ្ចឹងលំហាត់នេះធ្វើតែ5 5ទេធ្វើតែ5 5ទេដើម្បីឲ្យសាច់ដុំនៅផ្នែកខាងមុខហ្នឹងវាធ្វើការខ្លាំងជួយទប់លំនឹងនៃសរីរាង្គរបស់យើងដើម្បីជួយកាត់បន្ថយនៃការឈឺចុកចាក់ហើយជាចុងក្រោយអ្នកទាំងអស់គ្នាកុំភ្លេចពន្យឺតសាច់ដុំឲ្យធូរទៅឧទាហរណ៍ថាយើងអង្គុយសរោកជើងហើយពន្យឺតចំពោះខ្ញុំផ្នែកខាងក្រោយខ្ញុំពន្យឺតខ្ញុំជួយចិត្តអោនចុះហើយខ្ញុំទម្លាក់ខ្លួនចុះទៅអោនទម្លាក់ខ្លួនចុះទៅបាទអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នា stretch បើអត់ដឹងទេចាំសួរក្នុង comment ហើយខ្ញុំនឹងធ្វើវីដេអូសម្រាប់ពន្យឺតសាច់ដុំដើម្បីឲ្យសាច់ដុំនឹងធូរដើម្បីឲ្យសាច់ដុំនឹងស្រួលនៅក្នុងវីដេអូនេះខ្ញុំមានប៉ុន្មានលំហាត់ប៉ុន្មានរបៀបហ្នឹងដើម្បីបញ្ចូលគ្នាជួយកាត់បន្ថយនៃការឈឺចុករយនៅផ្នែកខាងក្រោយចង្កេះរបស់យើងឬក៏នៅម្ដុំក្បែរសាឡាក់ស្អឹងផារបស់យើងហ្នឹងស្អឹងផារបស់យើងហ្នឹងហើយលំហាត់ប្រាណនេះដែរយើងធ្វើមួយថ្ងៃយើងខាន2ថ្ងៃទៅឬក៏ធ្វើមួយថ្ងៃខានមួយថ្ងៃទៅកុំឲ្យធ្វើរាល់ថ្ងៃពេកលំហាត់ទាំងអស់គឺកុំឲ្យធ្វើរាល់ថ្ងៃពេកកុំឲ្យធ្វើរាល់ថ្ងៃពេកចំពោះលំហាត់នេះបើសិនជាយើងអនុវត្តឲ្យបានត្រឹមត្រូវឈឺតិចតួចឈឺល្មមមិនចាំបាច់ទៅរកពេទ្យមិនចាំបាច់លេបថ្នាំអីទេខ្ញុំជឿថានឹងជួយដោះស្រាយបញ្ហារាល់អ្នកដែលមានបញ្ហាបែបហ្នឹងឬក៏ឈឺតិចមិនមែនជាអាការៈឈឺខ្លាំងទេគឺឈឺចុករយទេដូចที่ខ្ញុំនិយាយគឺឈឺចុករយទេខ្ញុំនឹងគិតថានឹងដោះស្រាយបានច្រើនចំពោះគ្នាយើងដែលមានបញ្ហាដូចខ្ញុំបាននិយាយជួបគ្នានៅវីដេអូក្រោយនៃវីដេអូលំហាត់ប្រាណជាមួយនឹងខ្ញុំដដែលបាទបាយបាយ